ខ្ញុំបាត់បង់ដីបាត់បង់ផ្ទះបាត់បង់ទីជំរកតាក្រុមហ៊ុនធ្វើបែបនេះពួកខ្ញុំគឺជាសត្វឬក៏ជាមនុស្សក្រុមហ៊ុនអ្នកជាប្រធានក្រុមហ៊ុនម្នាក់អ្នកក៏ជាមនុស្សនឹងគេដែរចាសសំដីពួកខ្ញុំក៏ជាមនុស្សនឹងគេដែរហេតុអីមកបំផ្លាញផ្ទះសំបែងដំណាំរបស់ពួកខ្ញុំចោលដោយគ្មានស្រណោះបែបនេះអ្នករស់ដោយសារអ្វីអ្នករស់ដោយសារស្រូវអង្គរពីអ្នកស្រែចា អ្នកខ្លាយជាអ្នកមានបានក៏ដោយសារអ្នកស្រែដែរអ្នកស្រែគឺមានជីវិតនៅលើដីចារស់នៅអ្នកបានផលបានអង្គហូបក៏ដោយសារអ្នកស្រែបើអ្នកជាក្រុមហ៊ុនអ្នកមកបំផ្លាញដីរបស់អ្នកស្រែអញ្ចឹងអ្នកកើតមកពីណាអ្នកក៏ជាជនជាតិខ្មែរដូចគ្នាដែរឬក៏អ្នកមិនមែនជាជនជាតិខ្មែរអ្នកមិនអាសូរខ្មែរដូចគ្នាទេអ្នកមកបំផ្លាញជីវិតមកបំផ្លាញផ្ទះសម្បែងដីធ្លីរបស់ពួកខ្ញុំ ដូចជាពួកខ្ញុំជាសត្វធាតុសំបីតែសត្វក៏វាមានសម្បុករបស់ពួកវាដែរ